ចាញ់កម្ពស់គេប៉ុន្តែបើថាបត់ពិសោធន៍មិនចាញ់គេប្រហែលទេ ចៅក្រមត្រៀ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 មប្រុងព្រាបប្រកួតទឹកពិសាកម្ពុជាសេនាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 កម្ពុជាអ៊ីរ៉ង់ទឹកទី1មនសមេតបង្គោលក្រហមមហាម៉ាត់មែនឌីម៉ូតេសាបង្គោលខៀវបទពិសោធន៍ប្រកួតខុសគ្នារៀងក្រៅប៉ុន្តែការប្រកួតនៅលើសង្វៀនមនសមេតបាទក៏បើមិនណយបាទម៉ូតេសាក៏មិនអន់អញ្ចឹងចាំមើលជួបគ្នាក្នុងសង្វៀនទឹកពិសាកម្ពុជាស្នាឯគុណខ្មែរដែលនាំមកជូនដល់ទឹកពិសាកម្ពុជាមិនសុទ្ធគ្រប់តំណក់ជាមួយនឹងបច្ចេកវិទ្យាសមាធិផលទៀតថ្ងៃនេះនឹងទៅយ៉ាងណាការប្រកួតចំនួន3ទឹកក្នុងមួយទឹកមាន3នាទីមនសមេតដើរចូលការប្រកួតលក្ខណៈគុណខ្មែរទាត់មួយសិនពីមនសមេតដូចជាអត់បញ្ហាយ៉ាងណាបន្តទៀតបន្តហើយក៏ចលោចលោហើយក៏ដើរចូលដើរចូលដើរចូលតិចលុបទោស្ដាំមិនជាបញ្ហាទេមនសមេតថាណែបាទសបាយសបាយបត់ចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបាទទាត់ខុសហើយញញឹមលេងអូចលោចលោសិនអត់ទាន់បង្ហាញក្បាច់ណាមួយទេទាត់មួយសិនពីមនសមេតមនសមេតដើរចូលចេញបានមួយជើងមុនហើយត្រូវដរិចមកអត់ចូលទេដរិចបាទមួយទៀតក៏មិនទាន់ដែរចលោសិនទាត់គល់ផ្លូវពីម៉ូតេសាណែអីស្អីតាច់ជាមួយពីមនសមេតបាទគោះដៃគ្នាមួយគោះដៃគ្នាឲ្យដើរចូលជាបន្តដើរចូលជាបន្តទៀតដើរចូលแล้วក៏ចលោចលោមិនទាន់ឃើញបាក់បាច់បាក់ចេញទេសម្រាប់ក្លាករទាំងពីរក្បាច់ក៏មិនទាន់មានច្រើនទាត់មួយទៀតអត់ជាបញ្ហាយ៉ាងណាបន្តទៀតអូក៏ទាត់មួយទៀតលាន់សុទ្ធតែផ្លាច់អូយបាទធ្ងន់ណាស់មនសមេតធ្ងន់មែនតើមួយជើងមួយជើងមករៀងធ្ងន់អាយ៉ាលោកអញ្ញាដាវប្រាប់ហើយថាវាយណាបាទបាទអាយ៉ាបាទមកមែនអត់ការទេតែអញ្ញាដាវឲ្យវាយគាត់រត់ទៅចូលបាទមកទេសាវាយមិនវាយណាអូមនសមេតដើរចូលដើរចូលទៀតបាទចលោចលោអាយ៉ាមកទេសាមិនចេះបាទដើរចូលដល់ទាត់មួយពីមនសមេតទៀតអមរិសាដល់ចេញទាត់មួយទៀតពីមនសមេតទៀតអត់ជាបញ្ហាទេអាយ៉ាបាទសង្ស័យកែកអាយ៉ាលើកទី2ហើយណាលើកទី2ហើយបាទលើកទី2ហើយមនសាបាទមរិសាដើរអត់ទាន់បង្ហាញក៏បាទមនសមេតដើរចូលរហូតបាទទាត់ទាត់មួយទៀតលុកឆ្វេងស្ដាំពីមនសាបាទចេញមកពីលុកឆ្វេងស្ដាំមនសាមនសាចេញមកមនសមេតអត់បញ្ហាបាទអត់បញ្ហាទេបន្តទៀតបន្តហើយក៏ចលោចលោជួយទៅកន្លែងនេះអាយ៉ាបាទ20វិនាទីជាងនៅក្នុងទឹកទី1សម្រាប់គូទី2មនសមេតចូលលើបង្គោលក្រហមមហាម៉ាត់មែនឌីម៉ូតេសាចូលលើទាត់គល់ផ្លូវមួយទៀតអូយអាយ៉ាសង្ស័យណាស់បងមេដូចជាឃើញកន្លែងដូចជាឃើញកន្លែងកាយប្រឡោះបោះប្រឡងដូចជាត្រូវបាទកាយប្រឡោះទាត់មួយទៀតអូហនុមានតស្ពីនមួយអត់អីទេអាយ៉ាអាយ៉ាឃើញហើយទាត់មួយទៀតខចប់ទឹកទី1 End of first round round 2ទឹកទី2មនសមេតមួយមហាម៉ាត់មែនឌីម៉ូតេសាទឹកទី1កន្លងទៅលោកញ៉ាំប្រាប់ថាវាយណាបាទឥឡូវទឹកទី2ហើយប្រកួតទៅ3ទឹកទេម៉ូតេសាតែអត់វាយឆ្វេងស្ដាំតំណែងក្បាច់ការទាត់ស្ដាំពីម៉ូតេសាទៅចូលឆ្វេងស្ដាំពីម៉ូតេសាទាត់ពីមនសមេតវិញអូអូឆ្វេងស្ដាំឆ្វេងទាត់ស្ដាំពីម៉ូតេសាទាត់គោលផ្លូវពីមនសមេតអូហូយលោកគ្រូអញ្ចឹងណាលោកគ្រូកែពលលឿនណាបាទអាយយបាទមនសមេតណាខ្ញុំសុំទៅលោកគ្រូមិនពីខ្ញុំច្រឡំអូទាត់គោលផ្លូវមួយទៀតពីមនសមេតចប់សពគ្រប់ចប់ចប់សពគ្រប់អើយបាទអូយអូយប៊ីចាប់ហើយឃើញហើយឃើញហើយអូយបាទមនសមេតល្អណាស់បាទល្អមែនតើខ្ញុំថាឲ្យថាទៀតអូអណែ បាទមនសមេតទៀតហើយឥឡូវសុំបាទពីក្រុមការងាររូបភាពបន្តិចមកមកមិញនេះមកច្រើមិញអ្នកគ្រប់ត្រូលហូកញ្ជ្រៀវនៅក្នុងបាទបាទទីតាំងនៃបាឆ្នេរកន្ទុយនេះតំណងអូទស្សនារូបភាពយឺតកន្លែងនេះដើរចូលទាត់ពីមនសមេតដល់លុកឆ្វេងស្ដាំដំរីទៅវផ្កាមួយទៀតទាត់ត្រឡប់ទៅវិញផាត់ផាត់ហើយមនសមេតអូខ្ញុំដើរចូលពីម្ដងដើរចូលក៏លូកទៅទាត់កន្លែងនេះមួយជើងនេះហើយទទួលបានប្រាក់ឧបត្ថម្ភពីអ្នកញ៉ាលៀងមេងសត្វទំនឹកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរបែវរេជាចំនួន1លានរៀលអូយមនសមេតយក បាទសូមអរគុណកីឡាករបង្គោលក្រហមមនសាមេត from Cambodia ឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវទៅលើញ៉ាកដាបញ្ឈប់នៅក្នុងទឹកទី2។